do they speak English chẳng speak នេះឲ្យឈ្មោះថា pu ordinary verb កិរិយាសព្ទដើមហើយ do នេះគឺវាដើរតួជំនួយកន្លែងនេះ do ឲ្យមានប្រែតែធ្វើទៀតណាបងប្អូនអូខេសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកប្រភេទនៅវេយ្យាករណ៍មកបរៀនបងប្អូនហើយជាប្រភេទវេយ្យាករណ៍ដែលបងប្អូនប្រើប្រាស់ប្រចាំថ្ងៃតែម្ដងអូខេចង់ដឹងតើប្រភេទវេយ្យាករណ៍ដែលបងប្អូននឹងមករៀនក្នុងពេលនេះគឺរៀនអំពីអីយើងមកចាប់ផ្ដើមតែម្ដងដូចតទៅណាកលេចមកមើលលើក្តារខៀនគឺចំណងជើង to do ណា to do នេះកាលណាយើងនិយាយពីប្រភេទនៃកិរិយាសព្ទ do នេះគឺទី1គឺវាតកតងជាមួយនឹងការប្រើប្រាស់នៅក្នុងពូ ordinary verb ទី2 auxiliary verb ណាកាលណាបងប្អូនប្រើ do នេះនៅក្នុង ordinary verb គឺយើងប្រែចេញបើនៅក្នុងការប្រើប្រាស់ពូ do នេះនៅក្នុងពូ auxiliary verb គឺយើងអត់ប្រែទេវាដើរតួជាជំនួយសម្រាប់បង្កើតនៅ ordinary verb បង្កើតនៅប្រយោគអាហ្នឹងគឺប្រើនៅក្នុងប្រភេទនៃពូ auxiliary verb ណាបងប្អូនដល់ពេល ordinary verb គឺវាប្រែដូច do ប្រែតែធ្វើ I do my homework អញ្ចឹង do កន្លែងនេះគឺដើរតួជា ordinary verb អញ្ចឹងកាលណាដើរតួជា ordinary verb គឺមានន័យថាវាប្រែខ្លួនឯងចេញ do ទី1ដូចខ្ញុំបញ្ជាក់អញ្ចឹងវាបាន2គឺវាដើរតួជា auxiliary verb មួយដើរតួជា ordinary verb មួយដែរបាទអូខេឥឡូវយើងមកសិក្សាអំពី do នោះវាមាន do does or does did done doing ណាអញ្ចឹងវាមានប្រភេទនៃពាក្យទាំងអស់នេះបងប្អូនត្រូវរៀន do does ឬក៏ does did done doingបាទអញ្ចឹងទី1ណាអានេះជាផ្នែកនៃ do ណាវាបំលាយមកពីផ្នែកនៃ do ណាអូខេអញ្ចឹងទី1ណាចំណុចទី1ក្នុងការប្រើប្រាស់ do ណាបងប្អូនទី1គឺ to form interrogatives of all ordinary verbs ណា to form interrogatives of all ordinary verbs ទី1ហ្នឹងគឺមានន័យថាយើងប្រើប្រាស់ do ហ្នឹងដើម្បីបង្កើតទម្រង់ to form ហ្នឹងប្រែថាបង្កើតទម្រង់interrogative គឺប្រយោគសំណួរ of all ordinary verb គឺគ្រប់ណាគ្រប់កិរិយាសព្ទ ordinary verb កិរិយាសព្ទដើមទាំងអស់អញ្ចឹងកិរិយាសព្ទដើមឧទាហរណ៍ខ្ញុំ speak ហ្នឹងគឺជាកិរិយាសព្ទដើមហើយtalk កិរិយាសព្ទដើមដូចគ្នា walk ក៏កិរិយាសព្ទដើមដែរ walk ហ្នឹងគឺជាប្រភេទនៃពូ ordinary verb កិរិយាសព្ទដើមគេឲ្យឈ្មោះថាពូ ordinary verb ឧទាហរណ៍ថា make ឧទាហរណ៍ថា do they speak English do they speak English អញ្ចឹង speak នេះគេឲ្យឈ្មោះថាពូ ordinary verb កិរិយាសព្ទដើមហើយ do នេះគឺវាដើរតួជំនួយកន្លែងនេះ do ឲ្យមានប្រែតែធ្វើទៀតណា do they speak English តើពួកគេចេះនិយាយភាសាអង់គ្លេសទេ do they speak English តើពួកគេចេះនិយាយភាសាអង់គ្លេសទេអញ្ចឹង do កន្លែងនេះគឺវាដើរតួជាauxiliary verb គឺវាជំនួយវាបង្កើតមកដើម្បីជំនួយបង្កើតទៅជាប្រយោគឲ្យ speak ហ្នឹងគឺឲ្យឈ្មោះថាពូ ordinary verb ណាបងប្អូនអញ្ចឹង do they speak English តើពួកគេចេះនិយាយភាសាអង់គ្លេសទេអញ្ចឹង do នេះគឺអត់ប្រែថាធ្វើទេគេប្រែថាតើវិញណាតោះណាបងប្អូនបាទទី2 does ឃើញទេបងប្អូនចូលទម្រង់នេះ does ហេតុអីបានប្រើកន្លែង do ហានេះហេតុអីប្រើ does ដោយសារតែ subject នេះតកតងជាមួយនឹង subject កាលណា subject I you we they គឺគេប្រើ do ណាបងប្អូនហើយកាលណាប្រើនៅក្នុង he she it គឺប្រើ does ឬក៏ does អានេះអានបាន2ណាបងប្អូនអានេះអានបាន does នៅក្នុងប្រយោគ negative ហើយបើប្រយោគ question ឬក៏ប្រយោគ interrogative យើងអាន does ណាប្រយោគសំណួរយើងអាន does អញ្ចឹង does she come today does she come today come នេះគឺកិរិយាសព្ទគេឲ្យឈ្មោះថា ordinary verb កិរិយាសព្ទដើមណាបងប្អូនហើយ does ហ្នឹងគឺពូ auxiliary verb ដែលវាបង្កើតមកដើម្បីជំនួយឲ្យប្រយោគនេះក្លាយទៅជាប្រយោគសំណួរអញ្ចឹង does she come today តើនាងមកទេថ្ងៃនេះនាងមកទេថ្ងៃនេះ does she come today តើនាងមកទេថ្ងៃនេះបាទមួយទៀត did he work yesterday did he work yesterday តើពីម្សិលមិញ yesterday ហ្នឹងយើងបកថាការពីម្សិលមិញតើពីម្សិលមិញហ្នឹងគាត់បានធ្វើការទេម្សិលមិញគាត់ធ្វើការទេ did he work yesterday អញ្ចឹង did នេះ
ជាប្រភេទនៃពូ auxiliary verb តាក់ទងជាមួយនឹង past tense ណាប្រយោគដែលជាសកម្មភាពដែលជាអតីតកាលអញ្ចឹងកាលណាសកម្មភាពដែលជាអតីតកាលគេប្រើ did ណាប្រើ did មកជំនួសឲ្យ did នេះប្រើបានគ្រប់បរិបទទាំងអស់បងប្អូនប្រើបាន I ក៏ប្រើ did he ក៏ប្រើ did she ក៏ប្រើ did it ក៏ប្រើ did they ក៏ប្រើ did we ក៏ប្រើ did ដែរឲ្យតែជាប្រយោគ past tense បើប្រយោគ present simple វាបែងចែកពូ auxiliary verb do នេះណាបងប្អូន auxiliary verb ស្មើនឹងពាក្យ helping verb ណាបងប្អូន helping verb មានន័យថាកិរិយាសព្ទជំនួយតតដាក់អា helping verb នឹងមកបានคล้ายទៅជាប្រយោគសំណួរកាត់យើងអត់អាចដាក់ speak day English ទេបានទេណាបងប្អូនយើងអត់អាចយកអា ordinary verb speak នេះមកដាក់ទៅជា speak day English អត់ត្រូវទេអញ្ចឹងបានគេយក do នេះមកជំនួយគេឲ្យឈ្មោះថា helping verb គឺពូ auxiliary verb ណាគេយកដាក់មកជំនួយដើម្បីឲ្យប្រយោគនោះទៅជាប្រយោគសំណួរប្រយោគបដិសេធហ្នឹងគឺប្រើ do ដែលជា auxiliary verb ប៉ុន្តែបើ do ordinary verb do ដូចគ្នាគេប្រែថាធ្វើគេយកមកប្រែកើតណាពូ ordinary verb ពូ auxiliary verb do does did អីហ្នឹងគឺគេអត់ប្រែទេដោយសារវាជាប្រយោគនៃកិរិយាសព្ទមួយដែលដាក់មកជំនួយឲ្យប្រយោគទាំងអស់ហ្នឹងคล้ายទៅជាប្រយោគសំណួរឬក៏ប្រយោគបដិសេធណាបងប្អូនបាទអញ្ចឹង do they speak English តើពួកគេនិយាយចេះនិយាយអង់គ្លេសទេអញ្ចឹងនៅក្នុងប្រយោគ present simple ណាបងប្អូន do ឬក៏ does វារត់ទៅតាមប្រធានបើប្រធានហ្នឹងវាជា they ហ្នឹងគឺ they I you we they I you we they 3ហ្នឹងគឺប្រើ do ណាហើយដល់ទៅពេល he she it ដែលជា third person singular និយាយរួមទៅឲ្យតែ subject ជាឯកវចនៈណាអញ្ចឹងគឺប្រើ does ណាបងប្អូនដល់ទៅពេល past tense បរិះទីប្រមាណក៏ដោយគឺប្រើ did ទាំងអស់ណា did he work yesterday ឃើញទេបងប្អូនប្រើគ្រប់បរិះទាំងអស់ចំពោះ past tense នៅក្នុងពូ auxiliary verb ណាបងប្អូនបាទតោះមកចូលទី2ម្ដងបងប្អូនទី2នេះគឺ do ណាយើង to form negatives of all ordinary verb ទី2នេះគឺយើងយក do មកប្រើប្រាស់នៅក្នុងការបង្កើតទម្រង់បដិសេធគ្រប់ ordinary verb អូខេឧទាហរណ៍ថា they don't speak English ឃើញ don't ហ៎បងប្អូន don't past tense ណាsorry present tense ក៏ប៉ុន្តែ don't នេះគឺជាប្រភេទនៃ auxiliary verb គេបង្កើតមកដើម្បីបង្កើតឲ្យទៅជាប្រយោគបដិសេធ speak នេះគឺ ordinary verb ដែរ speak ហ្នឹងគឺជាប្រភេទនៃ ordinary verb ដើមអញ្ចឹង they don't speak English ឃើញវាជំនួយទៅកិរិយាសព្ទ do នេះកាលណាប្រើពូ auxiliary verb វាដាក់មកគឺដើម្បីជំនួយឲ្យប្រយោគនោះទៅជាប្រយោគបដិសេធប្រយោគសំណួរអីចឹងណាអាហ្នឹងគឺប្រើ do អានេះ don't នេះគឺមកប្រភេទ do ក៏ប៉ុន្តែបដិសេធទៅជា don't ឬក៏ប្រើ do not ក៏បានដែរណាបងប្អូន they do not speak English ក៏បាន they don't speak English ក៏បានដែរshe doesn't ឃើញ she doesn't come today នាងអត់មកទេថ្ងៃនេះ she doesn't come today នាងអត់មកទេថ្ងៃនេះឃើញទេបងប្អូនអានេះ don't គឺ negative ប្រើជាមួយនឹង I you we they ដល់ពេល he she doesn't មកនេះ he doesn't come today គាត់អត់មកទេថ្ងៃនេះ he doesn't work today he doesn't work today គាត់នឹងអត់ធ្វើការទេថ្ងៃនេះ he doesn't work today គាត់អត់ធ្វើការទេថ្ងៃនេះទី3ណាបងប្អូនអានេះទី2តើណាបងប្អូនទី1គឺ do ប្រើមកជួយនៅក្នុងប្រភេទនៃពូ ordinary verb ដែលជាប្រយោគសំណួរទី2ជំនួយដល់ពូ ordinary verb ដែលជាប្រយោគបដិសេធដល់ពេលទី3នេះ use for earn emphasis use for earn emphasis ពាក្យថា emphasis ហ្នឹងប្រែថាសកត់សំឡេងឬក៏បញ្ជាក់ស្មើពាក្យ really ណា I really ណាអូខេឧទាហរណ៍ថា I did see her yesterday ខ្ញុំពិតណា did see នេះប្រែថាពិតជាឃើញ I do love you I do like you do កាលណាផ្លាស់ did ឬ do នេះពូកិរិយាសព្ទនឹងដាក់មកពីមុខមានន័យថា really ពិតយើងប្រែថាពិតជាណាបងប្អូនអញ្ចឹង I did see her yesterday ខ្ញុំពិតជាឃើញគាត់មែនណាសូមមិញ I did see her yesterday នឹងគឺសង្កត់បញ្ជាក់ទេខ្ញុំពិតជាឃើញគាត់ពិតមែនណាអានេះគឺជាប្រភេទនៃ did ឬក៏ do ប្រើនៅក្នុងប្រភេទនៃ emphasis គឺសង្កត់បញ្ជាក់ណាបងប្អូន I did see her yesterday I do go with you ខ្ញុំពិតជាទៅជាមួយគាត់ណាខ្ញុំពិតជាទៅជាមួយនឹងឯងមែនណា I do go with you ខ្ញុំពិតជាទៅជាមួយនឹងឯងមែនណា I do love you
បងពិតជាស្រឡាញ់អូនមែនណានេះគេសង្កត់បញ្ជាក់អញ្ចឹងបងពិតជាស្រឡាញ់អូនមែនណាភាសាខ្មែរយើងក៏ដូចគ្នាដែរពេលខ្លះនិយាយទៅមានអាសំឡេងសង្កត់បញ្ជាក់ដែរបងប្អូនទ្រាំអាហ្នឹងមិនអាហ្នឹងសង្កត់បញ្ជាក់ក្នុងលក្ខណៈគេខឹងហ្នឹងបងប្អូនខ្ញុំពិតជាធ្វើកិច្ចការនេះឲ្យបងឯងដោយស្មោះត្រង់មែនណាអាហ្នឹងគឺជា emphasis គឺសង្កត់បញ្ជាក់អង់គ្លេសដូចគ្នាដែរ I do love you បងពិតជាស្រឡាញ់អូនមែនណាស្រឡាញ់អូនអស់ពីឆ្អឹងណាអាហ្នឹង I do love you I do go with you បងពិតឬក៏ខ្ញុំពិតជាទៅជាមួយនឹងឯងមែនណាអាហ្នឹងគឺជាការប្រើក្នុង emphasis ហើយជាប្រភេទនៃការប្រើប្រាស់ do ណាបងប្អូនបាទអូខេប៉ុណ្ណឹងហើយជួបគ្នាវីដេអូក្រោយទៀតណាបាទ